វិធីបិទការខលចូលកុំឲ្យគេខលមកក្នុងMessenger របស់យើងបានទៀតណាយើងចង់បិទ account ហ្នឹងអត់ឲ្យខលចូលទេតែយើងត្រូវធ្វើម៉េចកំណត់ម៉េចដើម្បីធ្វើការបិទកុំឲ្យគេខលមករំខានយើងទៀតណាអញ្ចឹងបងមកចូលកន្លែង Messenger មកបាទបន្ទាប់មកបងប្អូនគ្នាចុចកន្លែង account ដែលយើងចង់បិទខលចូលហ្នឹងបាទយើងចុចលើហ្នឹងមកបន្ទាប់មកបងប្អូនគ្នាយកកន្លែង profile មកបាទបន្ទាប់មកបងប្អូនគ្នាអស់ចុះមកក្រោមបាទ scroll ចុះមកក្រោមមករកពាក្យថា notification and sound នេះកន្លែងគេដាក់សញ្ញាកណ្ដឹងហ្នឹងបងប្អូនគ្នាចុចលើហ្នឹងមកបាទបន្ទាប់មកបងប្អូនគ្នាយកខាងលើគេដាក់ថា Map notification បាទបងប្អូនគ្នាធ្វើការបើកមកនេះមកដល់កន្លែងនេះឃើញផ្ទាំងបែបនេះមកបងប្អូនគ្នាឃើញគេសួរយើងយើងចង់បិទបាទការខលចូលហ្នឹងយើងចង់បិទប្រហែលនាទីបាទបិទជាម៉ោងក៏បានដែរ1ម៉ោង8ម៉ោង24ម៉ោងឬក៏បិទជារៀងរហូតអញ្ចឹងបងប្អូនគ្នាចង់បិទបាទឆាតហ្នឹងអត់ឲ្យគេខលមកយើងចូលបាទយើងចង់បិទជារៀងរហូតបងប្អូនគ្នាយកខាងក្រោមមកបាទបន្ទាប់មកបងប្អូនគ្នាចុចចេញមកវិញមកប៉ុណ្ណឹងជាការស្រេចបងប្អូនគ្នាហើយ account ហ្នឹងគឺខលមកយើងគឺខលអត់ចូលទេដូចតែយើងអត់បើកអ៊ីនធឺណិតអញ្ចឹងប៉ុន្តែយើងមានអ៊ីនធឺណិតធម្មតាតែប៉ុន្តែខលមកយើងអត់ចូលទេព្រោះគេព្យាយាមខលប៉ុណ្ណាក៏អត់ចូលដែរអញ្ចឹងបើយើងចង់ឲ្យគេខលយើងចូលធម្មតាវិញបងប្អូនគ្នាចូលមកកន្លែងហ្នឹងវិញមកបាទកន្លែង notification and sound ហ្នឹងបាទចូលមកបងប្អូនគ្នាចុចបាទយើងចុចបិទកន្លែងហ្នឹងវិញមកបាទគេនឹងខលយើងចូលធម្មតាវិញហើយបងប្អូនគ្នាអញ្ចឹងវីដេអូនេះក៏មានប៉ុណ្ណឹងទេបងប្អូនគ្នាកុំភ្លេចចុច like share ដាក់ពុំដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា